បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel YouTube Video Learning បាទបាទជាថ្មីម្ដងទៀតគឺសូមអរគុណសម្រាប់បាទបងប្អូនដែលបាន Subscribe Channel YouTube videolearning.com បាទនៅក្នុង Channel YouTube នេះគឺចែកបាទគឺចែកចំណេះចំណេះដឹងហើយនឹងបទពិសោធន៍សម្រាប់បងប្អូនខ្មែរទាំងអស់គ្នាហើយសូមបងប្អូនបាទដែលបានគាំទ្រឬក៏បានមើលវីដេអូនេះបាទសូមបងប្អូនជួយ share ម្នាក់មួយបាទចូលនៅក្នុង social account ក៏បានបាទឬក៏នៅក្នុង YouTube ក៏បានបាទដើម្បីឲ្យ channel YouTube videolearning.com នេះឲ្យបាន subscriber ចំនួន 100,000 បាទហើយអរគុណសម្រាប់បងប្អូនពីមុនមកដែលបានបាទ subscribe ហើយតែងតែគ្រប់ត្រួតតែងតែមើលជារៀងរហូតបាទក្នុងមួយថ្ងៃមួយថ្ងៃបាទមានចំនួនច្រើនណាស់ដែរវីដេអូនេះគឺចែកចំលែកនៅក្នុង Channel YouTube របស់យើងខ្ញុំនេះគឺចែកចំលែកបាទជាពិសេសគឺសម្រាប់តែបងប្អូនជាជនជាតិខ្មែរយើងទេបាទហើយនៅក្នុងវីដេអូរបស់យើងនេះគឺមានការចែកចំលែកបាទតពន់នឹងផ្នែកកណី accounting បាទទាំងករណីស្តង់ដាអន្តរជាតិនិងស្តង់ដាកម្ពុជារបស់យើងហើយនៅក្នុង channel នេះក៏ចែកចំណេះពាក់ព័ន្ធនឹងពន្ធដារកម្ពុជារបស់យើងបាទហើយពាក់ព័ន្ធនឹងការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុក៏យើងមានដែរទាក់ទងទៅលើសវនកម្ម auditing ទាក់ទងទៅលើប្រព័ន្ធករណី accounting system បាទដូចជាកម្មវិធី QuickBooks ជាដើមទាក់ទងទៅលើការគ្រប់គ្រងហើយទៅលើការធ្វើទីផ្សារនិងចំណេះដឹងអប់រំទូទៅចឹងមានថា channel នេះគឺ all in one បាទមានន័យថាមាន channel មួយនេះគឺបងប្អូនអាចមើលគ្រប់វីដេអូបានបើបងប្អូនចាប់អារម្មណ៍ខាងកណីបងប្អូនមើលនៅក្នុង playlist ខាងកណីបាទបើថាបងប្អូនចាប់អារម្មណ៍ផ្នែកពន្ធដារកម្ពុជាគឺបងប្អូនចូលនៅក្នុង playlist បាទពន្ធដារកម្ពុជាបើមិនបើកណីបងប្អូនចង់បាន management មើល financial management ការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុអញ្ចឹងបងប្អូនចូលនៅក្នុង playlist ទៅអញ្ចឹងយើងមានតាមប្រភេទវីដេអូដែលបងប្អូនមកឬលោកអ្នកដែលចាប់អារម្មណ៍ហើយនៅពេលដែលមើលហើយបានអត់យល់ចំណុចណាអាចខមមិនសួរបានក្រុមការងារ website videolearning.com ឬក៏ channel YouTube នឹងបាននឹងជួយបកស្រាយបន្ថែមទៀតបាទអញ្ចឹង channel នេះគឺយើងនឹងចែករំលែកបាទបងប្អូនជារៀងរហូតទៅតាមសមត្ថភាពបាទទៅតាមលទ្ធភាពដែលមានតែបងប្អូនអាចជួយជួយ share ហើយនឹងឬក៏ subscribe បាទដើម្បីឲ្យ channel យើងទូបាន 100,000 បាទក្នុងពេលខាងមុខបាទសូមអរគុណលោកអ្នកដែលតាមដានវីដេអូនេះចាប់ដើមពីដំបូងហើយក៏អរគុណបាទសម្រាប់ការជួយ share បាទហើយជាចុងក្រោយជូនពរលោកអ្នកបាទទូបាននូវសុខភាពហើយនឹងសំណាងល្អបាទសូមអរគុណ